ស្វាកុមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទប៉ព័រមៀនថ្មីដែលតកតងទៅយកសម្ណាក់ព្រះសង្ឃ4វត្តនៅខណ្ឌច្បារអំពៅរកឃើញព្រះសង្ឃ2អង្គនិងពុតបោរិស័ទ2អ្នកឆ្លង covid 19 រាជកិច្ចថ្ងៃនេះខ្ញុំពេញអររយៈពេលពេញមួយថ្ងៃចាប់ពីវេលាម៉ោង7:30នាទីព្រឹករហូតដល់ម៉ោង5:00ល្ងាចថ្ងៃទី24ខែកញ្ញាឆ្នាំ2021នេះក្រុមគ្រូពេទ្យសម្ភម័ច7សម្ដាយដេជូធីតាបានសហការជាមួយនឹងអាញ្ញាធរខណ្ឌច្បារអំពៅរាជកិច្ចថ្ងៃនេះខ្ញុំពេញចូលយកសំណាក់ដល់ព្រះសង្ឃនិងគណៈកម្មការវត្ត ចំនួន4ក្នុងខណ្ឌច្បារអំពៅដែលរកឃើញព្រះសង្ឃ2អង្គនិងពត់បរិស័ទ2អ្នកឆ្លង COVID-19 រួចបាត់ទៅហើយយោងតាមប្រភពពីលោកណុផាអភិបាលរងខណ្ឌច្បារអំពៅបានឲ្យដឹងថាជាលទ្ធផលនៃក្រុមគ្រូពេទ្យសមัច7សម្ដេចឌីជូធីតាចុះយកសំណាក់ដល់ព្រះសង្ឃចំនួន4វត្តក្នុងនោះមានវត្តបាព្រះពូបាទហៅវត្តច្បារអំពៅស្ថិតក្នុងសង្កាត់ច្បារអំពៅ2 បានរកឃើញព្រះសង្ឃក្នុងគណៈកម្មការវត្តឆ្លងកូវីដនោះឡើយបន្ទាប់មកវត្តព្រែកប្រាស្ថិតក្នុងសង្កាត់ព្រែកប្រារកឃើញព្រះសង្ឃ2អង្គមានវិជ្ជមានកូវីដ19ចំណែកវត្តកំសានស្ថិតក្នុងសង្កាត់ព្រែកប្រាគឺរកឃើញពុទ្ធបរិស័ទម្នាក់ដែលបំរើការក្នុងវត្តវិជ្ជមានកូវីដ19ក្នុងនោះវត្តកោះនារីស្ថិតក្នុងសង្កាត់នេរោតរកឃើញពុទ្ធបរិស័ទម្នាក់ឆ្លងកូវីដ19 លោកនបផាបានបញ្ជាក់ជាបាជាបាទៀតថាក្នុងមូលដ្ឋានបាខណ្ឌច្បារអំពៅគឺមានវត្តបាចំនួន24ហើយថ្ងៃនេះទើបចុះយកសម្ណាក់ចំនួន5វត្តដែលវត្តកំពុងយកសម្ណាក់ពុំតាន់រួយរាល់ជាវត្តបានៃក្រូតវ័នហៅវត្តគុលតឹងបាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាគ្រាន់តែធ្វើតេស្តបាចំនួន4វត្ត រកឃើញព្រះសង្ឃ2អង្គក្នុងពុតបរិស័ទ2អ្នកវិជ្ជមានកូវីដ19ហើយព្រះសង្ឃបាទ2អង្គមកដឹងជាទៅប៉ះពាល់បាទជាមួយនឹងពុតបរិស័ទប្រមាណរូបទៀតតែប្រោះព្រំបាទទឹកអីហ្នឹងបាទណាការទទួលណាស់រយៈតបាទផ្សេងផ្សេងគាត់ឃើញហានិភ័យណាស់ព្រៃមាត់បាទបើយើងមិនចូលរួមទប់ស្កាត់ទេចាប់ បាទចប់សពគ្រប់តែម្ដងអានឹងខ្ញុំនិយាយការពិតនិយាយហើយនិយាយទៀតបាទនិយាយតែហើយនិយាយទៀតអានឹងខ្ញុំសុំបញ្ជាក់ចឹងមកបាទខ្ញុំសុំបញ្ជាក់ចឹងមកអញ្ចឹងតធងតឹងបាទអត្ថបទព័ត៌មានប្រិមត្តចូលរូមខមមិនបាទម្នាក់មួយផងហើយបើសិនជាលើកទៅលូត្រូវខុសដោយប្រការណាមួយនោះបាទក៏សុំខានតែអភ័យទោសនៅប្រិមត្តអញ្ចឹងតធងតឹងបញ្ហាកូវីដនេះ មិនមែនជារឿងលេងសើចទេឥឡូវខ្ញុំសូមនិយាយការបិទហងតាឆ្លងឆ្លងហើយព្រៃមិត្តបាកូវីដហើយអាចរៀលដានលឿនណាស់បាទអាចរៀលដានលឿនណាស់តេតងតឹងទៅរឿងអត្តបាតព័រមៀនព្រៃមិត្តក៏មានតែបប៉ុណ្ណឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ